ពហុព្យាបាលមួយកន្លែងក្នុងស្រុកព្រៃកប្បាសរងការចាត់ប្រាថ្នានឹងវិធីព្យាបាលដោយក្រសួងសុខាភិបាលហាមឃាត់ពហុព្យាបាលមួយកន្លែងមានយីហោនុបសារិនហៅពេតណេមានទីតាំងក្នុងភូមិតឡងឃុំកំពែងស្រុកព្រៃកប្បាសខេត្តតាកែវត្រូវគេរកឃើញថាកំពុងតែប្រាប្រាថ្នានឹងវិធីព្យាបាលបែបប្រឆាំងទៅនឹងបំរាមរបស់ក្រសួងសុខាភិបាលយោងតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋបានដឹងថាម្ចាស់ពហុព្យាបាលខាងលើបានព្យាបាលដោយតម្រូវឲ្យអ្នកជំងឺទិញអាហារបំប៉ននិងព្យាបាលដោយប្រើមជ្ឈលវិទ្យាសាស្ត្រតាមបែបបុរាណចិនដែលផ្ទុយខុសទៅនឹងបញ្ញត្តិរបស់ក្រសួងសុខាភិបាលក្រសួងសុខាភិបាលដែលបានហាមប្រាមដាច់ខាតមិនឲ្យប្រើប្រាស់ឱសថដែលពុំមានការអនុញ្ញាតឬក៏វិធីព្យាបាលដែលខុសទៅនឹងបច្ចេកទេសវេជ្ជសាស្ត្រដែលទទួលស្គាល់ដោយក្រសួងតែតន្តនឹងបញ្ហានេះលោកនុបសរិនហៅពេតណេម្ចាស់ពហុព្យាបាលដែលរងការចាប់ប្រកាន់នោះកាលពីពេលថ្មីៗនេះបានថ្លែងទទួលស្គាល់ថាលោកបច្ចុប្បន្នបើកសេវាព្យាបាលដោយតែការលើកឡើងខាងលើមែនហើយការព្យាបាលក៏មិនមានច្បាប់អនុញ្ញាតពីមន្ទីរឬក៏ក្រសួងសុខាភិបាលដែរព្រោះលោកកំពុងតែរត់ការសុំច្បាប់ចំណែកលោកហ៊ីងសមិទ្ធប្រធានការិយាល័យសុខាភិបាលប្រតិបត្តិស្រុកព្រៃកប្បាសបានឲ្យដឹងថាលោកធ្លាប់បានប្រាប់លោកនុបសរិនហៅពេតណេថាកុំអោយបើកសេវាខុសច្បាប់ដែរហើយបើចង់ព្យាបាលត្រូវរត់ការច្បាប់ពីមន្ទីរឬក៏ក្រសួងសុខាភិបាលតែមកទល់ពេលនេះលោកនុបសរិននៅតែមិនទាន់មានច្បាប់អនុញ្ញាតដល់ឡើយតកតងទៅដល់ការបំពេញច្បាប់ដល់គ្រោះថ្នាក់នេះលោកហ៊ីងសមិទ្ធបានបន្ថែមទៀតថាលោកមិនមានសិទ្ធិចោះទៅបិទកន្លែងព្យាបាលខាងលើទេគឺទុកឲ្យមន្ទីរឬក៏ក្រសួងសុខាភិបាលជាអ្នកចាត់វិធានការចោះ